Some non a kia chỉ ra nơi Campuchiaត្រូវបានសាងសង់ឡើងដោយគ្មានលិខិតអនុញ្ញាតសាងសង់ឬផ្ទុយពីចំណុចណាមួយនៃច្បាប់សំណងដូច្នេះហើយទើបក្រោយច្បាប់សំណងដាក់ចេញកាលពីឆ្នាំ2019រដ្ឋាភិបាលទុករយៈពេល2ឆ្នាំឲ្យម្ចាស់សំណងប្រភេទនេះសម្របខ្លួននិងធ្វើឲ្យសំណងខ្លួនស្របច្បាប់វិញហើយរយៈពេល2ឆ្នាំនឹងត្រូវបញ្ចប់នៅខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះតើម្ចាស់សំណងគួរធ្វើបែបណាទើបធ្វើឲ្យសំណងរបស់ខ្លួនស្របច្បាប់ឡើងវិញសហការឧបត្ថម្ភដោយ K-Rock បឿងខ្មែរស្រកាលេងបរិយាប្រយជនផ្លាស់ប្ដូររសនិយមនិងជីវិតរបស់លោកអ្នកដោយឃើញថាសំណងដែលគ្មានលិខិតអនុញ្ញាតសាងសង់ឬសង់មិនត្រូវតាមច្បាប់នេះមានច្រើនលើសលប់ហើយភាគច្រើនត្រូវបានកាន់កាប់ដោយអ្នកប្រើប្រាស់រួចទៅហើយដូច្នេះហើយទើបច្បាប់សំណងបានបន្ធូរបន្ថយដល់ម្ចាស់សំណងទាំងនោះដោយមិនចាំបាច់អនុវត្តបកក្រោយនោះទេតែគ្រាន់តែត្រូវដាក់ពាក្យសុំវិញ្ញាបនបត្រប្រើប្រាស់សំណងតែប៉ុណ្ណោះមាត្រា106នៃច្បាប់សំណងចែងថាក្នុងរយៈពេល2ឆ្នាំក្រោយច្បាប់ចូលជាធរមានម្ចាស់សំណងដែលបានសាងសង់រួចដោយគ្មានលិខិតអនុញ្ញាតឬសាងសង់ខុសពីលិខិតអនុញ្ញាតមុនច្បាប់នេះចូលជាធរមានត្រូវមកដាក់ពាក្យស្នើសុំវិញ្ញាបនបត្រប្រើប្រាស់សំណងរបស់ខ្លួនពីអាជ្ញាធរមានសមត្ថកិច្ចក្នុងករណីសំណងនោះតម្រូវឲ្យមានលិខិតអនុញ្ញាតសាងសង់និយាយឲ្យងាយយល់ក្រោយពីមានវិញ្ញាបនបត្រប្រើប្រាស់សំណងគ្រប់សំណងដែលសាងសង់មិនត្រូវតាមច្បាប់សំណងនឹងត្រឡប់មកស្របច្បាប់វិញសម្រាប់ម្ចាស់សំណងដែលចង់ដាក់ពាក្យសុំវិញ្ញាបនបត្រប្រើប្រាស់សំណងត្រូវដាក់ពាក្យព្រមជាមួយឯកសារផ្សេងៗដូចជារបាយការណ៍ត្រួតពិនិត្យគុណភាពនិងសុវត្ថិភាពសំណងឯកសារប្លង់មេសំណងដូចជាប្លង់ស្ថាបត្យកម្មគំនូរព្រាងគ្រឹះនិងគ្រោងអគារនិងផែនការសុវត្ថិភាពអគ្គិភ័យលិខិតអនុញ្ញាតសាងសង់ប្រសិនបើមានកិច្ចសន្យាសាងសង់រវាងម្ចាស់សំណងនិងអ្នកម៉ៅការសំណងជាដើមវិញ្ញាបនបត្រនេះនឹងត្រូវដាក់ចេញចំពោះតែអគារសំណង់ណាដែលមិនបង្កគ្រោះថ្នាក់ដល់អ្នកប្រើប្រាស់មនុស្សទូទៅនិងសណ្ដាប់ធ្នាប់សាធារណៈប៉ុណ្ណោះដូច្នេះកត្តាសំខាន់ដែលកំណត់ថាអគារមួយនឹងទទួលបានវិញ្ញាបនបត្រប្រើប្រាស់សំណង់ឬទេគឺអាស្រ័យទៅលើលទ្ធផលរបាយការណ៍ត្រួតពិនិត្យគុណភាពនិងសុវត្ថិភាពសំណង់ដែលត្រូវធ្វើឡើងដោយអ្នកត្រួតពិនិត្យសំណង់ដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវដោយសារតែច្បាប់សំណងទុករយៈពេលអនុគ្រោះត្រឹម2ឆ្នាំឲ្យម្ចាស់សំណងទាំងនេះអាចដាក់ពាក្យស្នើសុំពលគឺរហូតដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះដូច្នេះម្ចាស់សំណងឬអ្នកពាក់ព័ន្ធផ្សេងគួររួចរាន់ដាក់ពាក្យកុំឲ្យហួសពេលមិនដូច្នោះទេនឹងត្រូវផាកវិន័យ